ថ្ងៃចូលឆ្នាំមកទោះបីជាបានទៅដល់ចេះទឹកបាត់ម្សៅដូចគេប៉ុន្តែក៏បានសប្បាយមុនចូលឆ្នាំដែរក្នុងវីដេអូនេះគឺជាទស្សនវិជ្ជាទាំងស្រុងក្នុងថ្ងៃសង្ក្រាន្តខិនរកមកជើងខ្លាំងឃើញនេះមានអារម្មណ៍មិនដែរដល់ពេលអញ្ចឹងទៅដោយសារតែចូលឆ្នាំនឹងឲ្យម៉ែដោះចុងភៅទៅកងឡានអីគាត់ទៅលេងស្រុកអញ្ចឹងក៏សម្រេចថាម៉ាមីនៅមើលកូននៅផ្ទះអត់ដើរតាណាទេតែមុនចូលឆ្នាំហ្នឹងក៏សម្រេចថាប្រារព្ធពិធីសង្ក្រាន្តខិនរីដើម្បីជួបជុំបងប្អូនសប្បាយមុនចូលឆ្នាំមកហើយមុនកម្មវិធីមួយថ្ងៃហ្នឹងគឺបានការសហការពី P សកុនធីតន្ត្រីដែលបានបងស្រីខ្ញុំជាអ្នករៀបចំឲ្យតន្ត្រីខ្នាតធំមធ្យមតូចអីដាក់បានគ្រប់កម្មវិធីទាំងអស់ហើយនេះអាទូជាងគេបំផុតហ្នឹងតែក៏មើលណាគ្រឿងអសសរីគេណាពេញផ្ទះទាំងអស់ខ្លាចទេវតាឃើញភ្លើងច្រើនពេកច្រឡំចុះកោះថ្ងៃទៀតថ្ងៃស្អែកក៏បានមកដល់ខ្ញុំហើយនឹងមិត្តភ័ក្ដិខ្ញុំក៏បានរៀបចំហ្គេមដែលយើងបានគ្រោងទុកព្រោះថាហ្គេមរបស់យើងគឺមានច្រើនមែនតែនហើយហ្គេមទាំងអស់នោះសិតតែឈ្នះកាដូស្ក្រាប់ពីម៉ាមីសើឈុតធំទៀតអញ្ចឹងបន្ទាប់ពីរៀបចំផ្ទះរួចហើយគឺដល់ពេលដែលខ្ញុំត្រូវរៀបចំខ្លួនឯងវិញម្ដងអត់អាចចោលបានទេគឺត្រូវតែមកខាត់ស្ក្រាប់ដើម្បីឲ្យសាច់របស់យើងថ្លាខ្ញងសម្រាប់មុខគឺខ្ញុំអប់ជាមួយនឹង mascara ដើម្បីឲ្យមុខរបស់ខ្ញុំម៉ត់ថ្លាមានសំណើមងាយស្រួល make up ហើយនេះគឺជាមូលហេតុដែលធ្វើឲ្យខ្ញុំអាសាទោះបីជាខ្ញុំត្រូវទៅណាមកណាឬក៏មានកម្មវិធីអីក៏ដោយកាន់តែរវល់កាន់តែត្រូវបញ្ចេញសាច់កាន់តែត្រូវខាត់ស្ក្រាប់មិនឲ្យអាសាមិនលោកអើយនៅពេលដែលខាត់លេងទឹកចេញស្បែករបស់យើងឲ្យឡើងថ្លាឆ្វង់អញ្ចឹងនេះសម្រាប់បងប្អូនដែលគាត់ទៅលេងចូលឆ្នាំមកពីបាញ់ទឹកប៉ាត់ម្សៅមកវិញស្បែករោលទួលគល់រោមស្អាប់សាច់អីហ្នឹងមិនបាច់បារម្ភទេមកវិញខាត់តែស្ក្រាប់តែ2ទៅ3ដងទៅថ្លាខ្ញងហើយស្អាតលើសដើមទៀតថាមិនត្រូវស្បែកសឹងតែស្អាតជាងអ្នកនៅផ្ទះទៀតបានសាក់ប្រើនៅបើនៅទេ like share វីដេអូនេះឲ្យច្រើនមករួចហើយចូលទៅ follow page scrap ហ៊ុនសុផារី screenshot ដាក់ចូល comment ឬក៏ឲ្យ feedback តិចតួចមកមកមាននឹងចែក scrap ចំនួន10ឈុតជូនទៅដល់បងប្អូនទាំងអស់គ្នាណាហើយដំណឹងល្អចំពោះ top fan មិនថា page ផុនសុផារីមិនថា page Ellie Bella ឬក៏ page scrap ផុនសុផារីទេឲ្យតែ top fan គឺមកមាននឹងចែក scrap ជារៀងរាល់ខែដោយមិនបាច់ពេកអញ្ចឹងបន្ទាប់ពីរៀបចំខ្លួនរួចហើយភ្ញៀវកិត្តិយសយើងក៏បានមកដល់ដែរឃើញគ្នាច្រើនអញ្ចឹងហើយខ្ញុំនៅតែហៅខ្វះគ្នាទៀតតែអធិស្ឋានបងប្អូនអើយដែលមិនបានគ្រប់អញ្ជើញបានហៅគ្រប់គ្នាតលតែមកជុំគ្នាអស់ហើយផុតថ្ងៃកម្មវិធីមួយថ្ងៃហើយទៀតបានដឹងថាអូផ្លេចហៅអ្នកនេះផ្លេចហៅអ្នកនោះមកនេះគេសបោញៀតដល់ញៀតច្រើនពេកអញ្ចឹងទៅហៅអត់អស់អញ្ចឹងសម្រាប់ហ្គេមទី1របស់យើងគឺជាហ្គេមដែលកាត់យករង្វាន់កាត់ប៉ះអីត្រូវតែយកនឹងតែមិនមែនយកទៅទុកទេណាគឺយកទៅញ៉ាំឈ្មោះស្រឡាញ់អូនី only one សុំឈ្មោះនាងស្រឡាញ់សាសា only one នៅជេតែចាំមកណាអត់មកជិះរៀនគេណាទៅទីនេះអូយលុយអូส่งឈ្មោះមកកូនស្រីហ៎សុំឈ្មោះមិនឆាប់ទៅសុំឈ្មោះមិនអូកញ្ញាអូស៊ូស៊ូទៀតទៀត1 2 3អាយ៉ាដាក់លេងនេះច
ចាយជាចុងក្រោយនេះគឺសល់តែ3រង្វាន់ទេម្ទេស1លុយ2នៅក្រោយគេទៀតហើយតែបើកាត់ចំបានម្ទេសអស់អីនិយាយហើយម្ទេសមែនអញ្ចឹងបន្តទៀតនេះគឺយើងមករៀបចំហ្គេម Yes or No ចាប់ដើម Yes No No Yes Yes សម្រាប់ហ្គេមនេះដែរអ្នកដែលឈ្នះគឺបានទឹកប្រាក់20,000 រៀលនិង scrap 2ឈុតធំដែលមានតម្លៃជិត$200ហើយសម្រាប់អ្នកលេខ2បាន scrap 1ឈុតនឹងលុយ50,000 រៀលមិនច្រើនទេបងប្អូនប៉ុន្តែវាសប្បាយហើយឥឡូវនេះយើងរកអ្នកឈ្នះចិត្តឃើញហើយសល់តែ5នាក់ទេយើងក្រៅឥឡូវមិញឆយ leave group ចេញមួយហើយសល់តែ4នាក់ទេចូលខ្លាំងណាស់ចូលខ្លាំងអាថោហ្វន1 2 3 No Yes No Yes No Yes No Yeah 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 No No Yes No Yes Yes អូខេអត់យ៉ាងណាក៏5,000ហើយនឹង20,000ដែរតើអូខេអូខេតាប់No Yes No No Yes No Yeah No Yes No Yes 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 No Yes No Yes No Yes No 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 Yes Yes Yeah No ឥឡូវនេះគឺយើងស្វែងរកជើងខ្លាំងរបស់យើងឃើញហើយពូឈីវរកតែល្បត់ខោគឺពូឈីវបានលេខ2ហើយណារ៉ូបានលេខ1តែវាទាស់ត្រង់ថាលេខ1បានស្ក្រាប់ដល់2ឈុតដល់ពេលអញ្ចឹងគេកាន់អ្នកឯងអត់អស់ហ៎គេហៅអ្នកជួយកាន់មកជួយកាន់អញ្ចឹងណាស្ក្រាប់2ឈុតហើយលុយបាន20,000សម្រាប់ថាឲ្យតែខាងណាឲ្យចេះដល់សួរខាងណាយកគេឲ្យតែខាងស្រីថាទៅតែកុំឲ្យបាក់ពេកនេះ10,000ម្នាក់ទៅកូនបន្ទាប់ទៀតនេះគឺយើងមកលេងល្បែងវាយក្អមដែលជាល្បែងប្រជាប្រិយខ្មែររបស់យើងដែលយើងមិនអាចចោលបានទេនៅរដូវចូលឆ្នាំហើយចុងក្រោយអ្នកដែលឈ្នះ scrap ច្រើនជាងគេនេះអ្នកនេះចារកមុខជើងខ្លាំងឃើញនេះមានអារម្មណ៍មិនដែរដល់ពេលអញ្ចឹងទៅអញ្ចឹងបន្ទាប់ពីយើងលេងហ្គេមរួចរាល់យើងក៏ដល់ពេលទទួលភ្ញៀវនិងញ៉ាំអីជុំគ្នានិយាយមែនបងប្អូនកម្មវិធីនេះសិតតអ្នកលះនៅអញ្ចឹងមកឲ្យគេឆាយមួយអញ្ចឹងណាចាស់ផ្ទះណាមិនដឹងចាស់ផ្ទះនេះអត់បានទេតែដាក់ជ្រុលអីដិតយកទឹកទៅភាពយកមកឲ្យគេចោលទៅអស់អញ្ចឹងក៏រល់ចំណោមឥឡូវនេះអូនជាដែនមកហើយលោកអើយដូចបរិយគង់វាលោកហើយមើលមៀតគេលេងក្រហមទឹក3ញាក់ម៉ៃកូនគេហ្មងណាអញ្ចឹងបន្ទាប់ពីនាទីនេះទៅគឺដល់នាទីដែលរួមលេងសប្បាយហើយអញ្ចឹងបើសិនជាមានកាយវិការខុសឆ្គងត្រង់ណាមិនសមរម្យអីសង្ឃឹមថាបងប្អូននឹងយោគយល់និងអធិស្ឋានផងណាសួស្តីឆ្នាំថ្មីធ្វើអីបើមកមិនផឹកបើមិនផឹកតាមមកធ្វើអីសងគ្រប់ព្រំមកឡាក្បាលទឹកជំនួសក្តឹងដកមកសានត្រជា